So the next picture is house. អញ្ចឹងរូបបន្ទាប់ទៀតគឺ house បកប្រែថាផ្ទះ So house starts with the letter H. H, her, house. អញ្ចឹង house ចាប់ផ្ដើមពីអក្សរ H. H, her, house បកប្រែថាផ្ទះ Hi guys. So today we're gonna continue the letter H. សួស្តីទាំងអស់គ្នាថ្ងៃនេះយើងបន្តអក្សរ H Because last time we learned the letter G. So remember guys, it's G, G, grape. ចឹងដោយសារពីមុនយើងរៀនអក្សរ G ចំណាំអត់ទាំងអស់គ្នា G G grapes បកប្រែថាទំពាំងបាយជូរ So now we're gonna continue, but before we continue, please like, subscribe and share, and don't forget to buy our color box. មុននឹងចាប់ផ្ដើមកុំភ្លេចតាញ់កុំភ្លេច like share និងជួយ subscribe ហើយកុំភ្លេចទាញប្រអប់កលើយើងផង បាទទុកហើយបាក់តែទៀតហើយ Huh? So this is our color box. So we have ប្រអប់កលើយើង these colors was made out of wood, យើងមានកលើវុតនេះធ្វើឲ្យពីឈើ and we also have paint. ហើយយើងក៏មាន paint ដែរ Okay, enough. Okay, enough. And we also have these color markers, watercolor markers. អញ្ចឹងយើងក៏មាន color អស់នឹង color ទឹកដែរ Huh? Okay. The color box is It have two colors. is $20. It has colors blue and pink. ចឹងប្រអប់ color ហ្នឹង$20មានពីរពណ៌ពណ៌ខៀវនិងពណ៌ផ្កាឈូកអញ្ចឹងទាំងអស់គ្នាត្រូវការចុច like ហើយ subscribe ឲ្យ channel ខ្ញុំផងហើយ share វីដេអូនេះហើយ subscribe ឲ្យបានច្រើនហើយក៏ follow Facebook ដែរអញ្ចឹងបានខ្ញុំចាប់រង្វាន់ឲ្យអ្នកទាំងអស់គ្នាបានតែនអានេះគឺបានប្រអប់ color មួយនេះគឺជាខាងក្នុងវាបើចង់ទិញរីសាមានលក់ដែរទិញមកប្រអប់ color មួយតែ$20ទេនេះគឺជាលេខទូរស័ព្ទនៅខាងក្រោយ So guys, first we're going to start with this word. So this is high. H, high. Repeat after me again. H, high. ទាំងអស់គ្នានិយាយតាមខ្ញុំ Hខ្ពស់ H high បកប្រែថាខ្ពស់ So guys, have you never gone up in a high tree or ever you seen it? ទាំងអស់គ្នាតាអ្នកអាចឡើងលើដើមឈើដ៏ខ្ពស់ដល់ថ្នាក់នេះដែរទេ I said see, not climb. ក៏អ្នកធ្លាប់ឃើញគេឡើងដើមឈើខ្ពស់ដល់ថ្នាក់នេះ Now it's my turn. So? What? Why?ចឹងឥឡូវវិញ Oh, guys, repeat after me. H, her, house. និយាយតាមខ្ញុំ H, her, house បកប្រែថាផ្ទះ Repeat after me. H, her house.
និយាយតាមខ្ញុំ H her house បកប្រែថាផ្ទះ Have you guys ever like have a new brand house or live in a house? តើអ្នកដែលមានផ្ទះថ្មីឬក៏តំទិញ Okay. Now next picture. ឥឡូវចូលរូបបន្ទាប់ទៀត So this picture is hard. ចឹងភាពនេះគឺពិបាក So H her hard. មកជុំទី H her hard បកប្រែថាពិបាក Have you guys got an exam and at school and you said, "Oh no, this is too hard." តើអ្នកធ្លាប់ធ្វើប្រឡងអ្នកនិយាយថាអូនេះពិបាកណាស់ So H her hard. ចឹង H her hard បកប្រែថាពិបាក So the next picture is តែចឹងរូបបន្ទាប់ទៀតគឺ H her help គឺ H her help បកប្រែថាជួយ Have you guys ever helped some older person? តើអ្នកធ្លាប់ជួយមនុស្សដែលធំជាងយើង If you do, you are a very good person. បើអ្នកធ្លាប់អ្នកគឺជាមនុស្សល្អ Repeat after me. H her help. Repeat after me និយាយតាមខ្ញុំ H her help បកប្រែថាជួយ The next picture is hot. H her hot. So the next picture ซึ่งมันก็คือ hot. H her hot. บอกว่าថាក្តៅ So, have you guys been to a sunny day? Have you guys been on a sunny day? ចឹងនេះហត់ទៅកន្លែងក្តៅថ្ងៃសាលីក្តៅ day ថ្ងៃ So, because when you go outside it's so hot. ចឹងបើថាខាងក្រៅក្តៅ Next picture. The next picture is Hey, bạn bảo phải là mấy nhỉ? H her hair. The next picture is H her hair. Have you guys ever combed your hair? Ta nè lụp sực sọ đầy tế. Do you have long hair? Ta nè miên sọ vàng đầy tế. Do you Cả ăn. H her hair? H her hair. Do you have long hair or short hair? Tell me in the comments. Chị ta nè miên sọ vàng, sọ clay. Đầy tế bảo miên đẹp hang tam comment. Okay. Now we're done. So now let's all repeat it. តោះចឹងយើងនិយាយសារឡើងថ្មីតើយើងធ្វើសារឡើងថ្មី So that I clear ថ្ងៃនេះខ្ញុំនឹង មកលក់ channel នេះ មាន 61K មានច្រើន K ណាស់ហើយគឺមានការដាក់សំឡេងគឺមានសំឡេងផ្សេងឧទាហរណ៍នេះមានសំឡេងសំឡេងច្រើនមានសំឡេង piano យើងក៏អាច record លេងក៏បានដែរ ហើយបើចង់ទិញលេខទូរស័ព្ទនៅលើនេះនៅខាងនេះហើយក្មេងៗអាយុប៉ុនខ្ញុំប៉ុននេះណាអីលេងអានេះពិតជាសប្បាយហើយឆាប់ចេះនេះមកមើលនេះគឺគេមាន mic ហើយមានសម្រាប់ដាក់សៀវភៅ មានដាក់ចេះ ហើយមានឆ្នាំងសាកទុក ដាក់សៀវភៅនេះសម្រាប់ដាក់សៀវភៅ អាចសាកលេងអាចស
សាកថ្មលេងក៏បានក៏អាចដាក់ថ្មលេងក៏បានដែរ កន្លែងដាក់ថ្មលេងគឺខាងក្រោម តែយើងដោតជាងនេះខាងផ្លែតនេះកន្លែងយើងដោត ហើយនេះជាកន្លែងដាក់ថ្ម នឹងនេះដាចេះលេងមកបត់អត់ ឈប់ហើយយើងមានប្រាប់នេះដាក់សៀវភៅនៅគៀននេះសម្រាប់យើងរៀនបទបើយើងចង់រៀនបទផ្សេងយើងដាក់សៀវភៅបើកទំព័រហ្នឹងយើងដាក់លាលើហ្នឹងតើមកយើងវាយបទ នេះ យើងដាក់សៀវភៅលើនេះតើមកយើងវាយ ហើយដាក់មេកូក៏កើតដែរ ដាក់មេក្រូយើងអាចដោតនៅខាងក្រោយនេះ នេះដោតខាងគៀននេះហើយគឺលឺមេកូហ្នឹងអត់លឺគឺមេកូហ្នឹងគឺលឺ អាឡូ ហ៊ានលឺអត់ So guys let's all repeat it again ចឹងអ្នកគ្នាតើយើងអានម្ដងទៀតឬក៏និយាយម្ដងទៀត ណាទៅ The first picture is high. High start with the letter H. H, high. ចឹងពីដំបូងគឺខ្ពស់ H high បបថាខ្ពស់ The next picture is hard. ហើយបន្តគឺ hard បបថាពិបាក Hard. So hard start with the letter H. H, hard. hard បបថាពិបាកចាប់ដើមពីអក្សរ H hard បបថាពិបាក God, this is so hard. The next picture is hot. ភាពបន្តគឺក្តៅបបថា hot. So it starts with the letter H. ចឹងរូបភាពហ្នឹងចាប់ផ្ដើមពីអក្សរ H H, hot. H hot បបថាក្តៅ Hot. Okay, so the next picture is house. អញ្ចឹងរូបបន្ទាប់ទៀតគឺ house បកប្រែថាផ្ទះ So house starts with the letter H house. អញ្ចឹង house ចាប់ផ្ដើមពីអក្សរ H house បកប្រែថាផ្ទះ The next picture is រូបបន្ទាប់ទៀតគឺ help. help បកប្រែថាជួយ H starts with up. Help starts with letter H help. help ចាប់ផ្ដើមពីអក្សរ H help បកប្រែថាជួយ The last picture is hair. រូបចុងក្រោយគេគឺ hair hair starts with letter H hair. so ចឹង hair ចាប់ផ្ដើមពីអក្សរ H hair បកប្រែថាសក់ Okay, now we've done all the pictures. អញ្ចឹងឥឡូវយើងចប់រូបទាំងអស់នឹងហើយ so now bye bye don't forget to buy Just bye bye. And don't forget to buy our color box. ចឹង bye bye កុំភ្លេចទៅ buy color box bye bye don't forget to buy our color box bye ចឹងកុំភ្លេចទៅទិញ color box